កសោកនៃការបាត់បង់វាធ្វើខ្ញុំអង្រួយនៅក្នុងក្នុងចិត្តខ្ញុំឈរសំឡឹងរួមធន់មិនខ្ញុំមួយសំឡឹងស្នាមញញឹមមួយជាប់នឹងចិត្តឲ្យខ្ញុំនឹងនាងចង់ជួបនាងខ្ញុំនឹងនាងខ្ញុំនៅទីនេះស្រែកហៅរួមនាងឲ្យត្រឡប់សង្ឃឹមថ្ងៃមួយនឹងអាចជួបជាសង្ឃឹមការស្រមៃមិនអាចជួបខ្ញុំនៅទីនេះមានអារម្មណ៍មិនដូចជាឯកាចិនខ្ញុំស្រយងខ្ញុំពិបាកពិចារណាពីពរនាមពីមិនកប់យោបល់ក្នុងចិន្តាថប់ដង្ហើមដល់មិនរួចខ្ញុំគិតដល់អ្នកណាតែខ្ញុំស្រវាំងរៀបបង្ហូរទឹកនេត្រាពេលដែលខ្ញុំបានលឺខ្ញុំច្របល់ក្នុងអរ៉ារឿងនៅខ្ញុំមិនធ្លាប់គិតរឿងដ៏សែនអានិច្ចាមិនភាពជាទីស្រឡាញ់ឃ្លាតឆ្ងាយពីកាយាអ្នកគឺជាមិនគឺជាស្នេហ៍ជាបេះដូងក្នុងគ្រួសារនៅពេលនេះមករួមអ្នកបាត់សំឡេងរបស់វាចាបាត់បង្អង់ការស្រមៃធ្លាប់សង្ឃឹមធ្លាប់ប្រាថ្នាបាត់វាលីដែលធ្លាប់ក្បែរសល់តែអនុស្សាវរីយ៍ឈរសំឡឹងរួមខំមិនខ្ញុំមួយសំឡឹងស្នាមញញឹមមួយជាប់នឹងចិត្តឲ្យខ្ញុំនឹងនាងចង់ជួបនាងខ្ញុំនឹងនាងខ្ញុំនៅទីនេះស្រែកហៅរួមនាងឲ្យត្រឡប់សង្ឃឹមថ្ងៃមួយនឹងអាចជួបតែជាសង្ឃឹមការស្រមៃមិនអាចជួបពេលដែលមិនលឺអារុកខ្ញុំសែងតក្រហល់ដំនឹងដល់អនិច្ចាដំនឹងដល់អកុសលមិនសំឡាញ់ខ្ញុំសំឡងដូចរនាលនឹងថ្នល់គ្រោះថ្នាក់ចរាចរណ៍ដែលពួកយើងស្មានមិនដល់ក្រុមគ្នារឹងពុនស្មារតីសង្ឃៀងខ្លួនដឹកទៅកាន់មន្ទីរពេទ្យចូលបន្ទប់សង្គ្រោះមិនទាន់អ្នកម្ដាយស្រត់ទឹកភ្នែកក្នុងចិត្តខំបន់ស្រន់អោកូនអ្នកម្ដាយសូមរួចពីទោសទោសទាំងមុខគ្រៀងប្រងគ្មានអ្នកណាអាចញញឹមម្នាក់ម្នាក់ស្រត់ទឹកភ្នែកហាមបីដោយភ្លៀងរលឹងសំឡឹងទៅមាត់ទ្វាររោងចាំស្ដាប់ដំណឹងលោកគ្រូពេទ្យគ្រូវីក្បាលបានន័យថាអស់សង្ឃឹមលឹងរួមខំមិនខ្ញុំមួយសំឡឹងស្នាមញញឹមមួយជាប់នឹងចិត្តឲ្យខ្ញុំនឹងនាងចង់ជួបនាងខ្ញុំនឹងនាងខ្ញុំនៅទីនេះស្រែកហៅរួមនាងឲ្យត្រឡប់សង្ឃឹមថ្ងៃមួយនឹងអាចជួបតែជាសង្ឃឹមការស្រមៃមិនអាចជួបបានសិនជាអាចចង់ឲ្យពេលវេលាត្រឡប់ត្រឡប់មកជួបជុំមិត្តភ័ក្តិសង្សារសំណំពុំយើងសិននឹកនាងពេលខ្លះគេយល់សមឲ្យសុបិនរររៀបរៃចង់ឲ្យគ្រប់យ៉ាងត្រឡប់សង្សារឯងនឹងបង្ហូរទឹកនេត្រាទឹកភ្នែកដ៏មានតម្លៃនឹងសម្រង់ព្រោះអ្នកណានឹងថាឯងក្បត់សំដីពីដែលធ្លាប់សន្យាមានរូបអូនជាដង្ហើមយើងទាំងពីរនឹងរៀបការនៅសល់ពីពីណៃមិនទាន់បាននិយាយរឿងខ្លះមិនទាន់ធ្វើរឿងដែលយើងធ្លាប់ស្រមៃអនុស្សាវរីយ៍មួយកំណរកំចប់ក្នុងហារតីហើយដល់វ័យក៏ដាច់ចិត្តចាក់ចេញទៅទាំងអាឡ័យឈរសំឡឹងរួមធន់មិនខ្ញុំមួយសំឡឹងស្នាមញញឹមមួយជាប់នឹងចិត្តឲ្យខ្ញុំនឹងនាងចង់ជួបនាងខ្ញុំនឹងនាងខ្ញុំនៅទីនេះស្រែកហៅរួមនាងឲ្យត្រឡប់សង្ឃឹមថ្ងៃមួយនឹងអាចជួបតែជាសង្ឃឹមការស្រមៃមិនអាចជួបមិនមានស្រមៃអធិដ្ឋាននៅក្នុងចិត្តបួងសួងដល់ទេវតាសូមឲ្យជួយរក្សាមិនបែកគ្នាវេលានេះទុំថាប្រមិខិនមិនកាត់តែមួយថ្ងៃគឺជាមិនមួយជីវិតពេញជាជីវិតទុំលោកឯងក្នុងលោកការួមមួយឆាជីវិតមានវេលាយូរប៉ុណ្ណាកើតចាំងជឺស្លាំគឺជារឿងធម្មតាពេលមួយឃ្លាទុកខាងអានិចង្អនាតានឹងជាជំរៀងខ្ញុំសរសេរជូនទៅមិនមិនដែលខ្ញុំគោរពស្រឡាញ់ខ្ញុំរាប់អានមួយជីវិតអស់វេលានឹងអាចជួបក្រុមយ៉ាងជាអានិចពុំយើងនៅទីនេះនឹងនឹកអ្នកមួយជីវិតហើយក៏សូមអធិដ្ឋានដល់មិត្តដែលបានឃ្លាទៅគ្មានពេលវេលានឹងត្រឡប់ហើយពួកយើងនៅទីនេះនឹងដឹកដល់ឯងអស់មួយជីវិត